មេបញ្ជាការកងទ័ពអាកាសរបស់អ៊ុយក្រែនបានអះអាងថាខ្លួនបានបំផ្លាញឃ្លាំងស្តុកគ្រាប់រំសេវរបស់រុស្ស៊ីនៅតំបន់គ្រីមៀដែលការចេញមកបញ្ជាអះអាងរបស់មេបញ្ជាការកងទ័ពអាកាសរូបនេះបានកើតមានឡើងបន្ទាប់ពីក្រសួងការបរទេសរុស្ស៊ីបានអះអាងថាខ្លួនបានបំផ្លាញនៅយន្តហោះយោធាអ៊ុយក្រែនចំនួន5គ្រឿងមេបញ្ជាការកងទ័ពអាកាសអ៊ុយក្រែនលោកមីខូឡាអូសាក់បាននិយាយនៅថ្ងៃអង្គារថាយោធារបស់ខ្លួនបានធ្វើការវាយប្រហារបំផ្លិចបំផ្លាញលើឃ្លាំងស្តុកគ្រាប់រំសេវរបស់រុស្ស៊ីនៅតំបន់គ្រីមៀកាលពីថ្ងៃច័ន្ទសេចក្តីថ្លែងការណ៍នេះត្រូវបានធ្វើឡើងបន្ទាប់ពីក្រសួងការបរទេសរុស្ស៊ីអះអាងថាខ្លួនបានបំផ្លាញយន្តហោះយោធាអ៊ុយក្រែនចំនួន5គ្រឿងនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី2ខែកក្កដាឆ្នាំ2024លោកអូសាក់បាននិយាយនៅលើ Telegram ដោយសម្ដៅទៅលើរបាយការណ៍របស់ក្រសួងការបរទេសរុស្ស៊ីដែលថាយន្តហោះយោធាអ៊ុយក្រែនចំនួន5គ្រឿងត្រូវបានបំផ្លាញនៅអាកាសយានដ្ឋានមួយក្នុងតំបន់ Poltava ថាម្ដងទៀតយន្តហោះអ៊ុយក្រែនដែលត្រូវបានឃោសនាថាត្រូវបានបំផ្លាញនោះបានបន្តអនុវត្តបេសកកម្មប្រយុទ្ធដោយជោគជ័យលោកអូសាក់មិនបានបញ្ជាក់ពីទីតាំងពិតប្រាកដនោះទេប៉ុន្តែបានបង្ហោះវីដេអូមួយពី Channel Telegram ដែលបង្ហាញពីការវាយប្រហារលើតំបន់ Balaclava នៅជិតទីក្រុង Sevastopol ភ្លាមៗ Reuters មិនអាចផ្ទៀងផ្ទាត់សេចក្តីថ្លែងការណ៍ឬវីដេអូនេះបានទេអភិបាលក្រុង Sevastopol ដែលត្រូវបានតែងតាំងដោយរុស្ស៊ីលោក Mikhail Razovsiv បាននិយាយការពីថ្ងៃច័ន្ទថាកងកម្លាំងអាកាសបានបំផ្លាញគោលដៅអ៊ុយក្រែនចំនួន5នៅលើសមុទ្រខ្មៅនិងនៅក្នុងតំបន់ Balaclava ប៉ុន្តែលោកបានបញ្ជាក់ថាมันមានការខូចខាតធំដុំណាមួយឡើយលើកលែងតែភ្លើងឆេះតូចៗនៅក្នុងព្រៃនិងខូចខាតរថយន្តការវាយប្រហារនេះគឺជាផ្នែកមួយនៃការវាយប្រហារតាមអាកាសនិងតាមសមុទ្រជាច្រើនដែលអ៊ុយក្រែនបានធ្វើឡើងលើគោលដៅរបស់រុស្ស៊ីនៅគ្រីមៀក្នុងរយៈពេល2ឆ្នាំចុងក្រោយនៃការឈ្លានពានរបស់រុស្ស៊ីការវាយប្រហារទាំងនេះបានបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរដល់កងនាវារុស្ស៊ីនៅសមុទ្រខ្មៅថ្មីៗនេះអ៊ុយក្រែនក៏បានបង្កើនការកំណត់គោលដៅប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅលើឧបទ្វីបគ្រីមៀផងដែរ